ជំងឺរលាកអញ្ចាញដែលយើងហៅថាជាជីវៃធីគឺជាជំងឺដែលសាមញ្ញមួយដែលកើតនៅក្នុងមាត់ទៅលើមនុស្សគ្រប់វ័យមិនថាប្រុសឬក៏ស្រីជាជំងឺដែលប៉ះពាល់ទៅដល់ជាលិកាទន់និងជាលិកាត្រត្រង់ឆ្អឹងរបស់ធ្មេញជាទូទៅជំងឺនេះបង្កឡើងដោយពពួកបាក់តេរីឬក៏សំអែកដែលពាក្យសាមញ្ញរបស់យើងហៅថាកំណកកំបោរដែលរុំជុំវិញនៅលើកធ្មេញជំងឺរលាកអញ្ចាញមានពីរប្រភេទទី1គឺជំងឺរលាកអញ្ចាញដែលធ្វើឲ្យប៉ះពាល់ដល់ជាលិកាទន់របស់ធ្មេញនិងទី2គឺជំងឺរលាកអញ្ចាញដែលមានលក្ខណៈធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់ជាលិកាទន់និងជាលិកាឆ្អឹងជុំវិញធ្មេញជាធម្មតាអញ្ចាញរបស់យើងដែលមានសុខភាពល្អគឺមានពពកការឈប់ស្រាលប៉ុន្តែនៅពេលដែលយើងស្គាល់សម្គាល់ឃើញថាក្នុងមាត់របស់យើងរាងហើមអញ្ចាញរាងប៉ោងហើយនឹងមានពណ៌ក្រហមស្រគាំហើយនឹងមានលក្ខណៈហូរឈាមរំតាមជើងធ្មេញយើងនឹងដឹងថាយើងមានជំងឺរលាកអញ្ចាញហើយទោះបីយ៉ាងណាក៏ដោយក៏យើងអាចកត់សម្គាល់ជំងឺរលាកអញ្ចាញដឹងដោយខ្លួនឯងបានដោយអញ្ចាញរបស់យើងមានលក្ខណៈហើមខ្លាំងនិងមានលក្ខណៈស្រកអញ្ចាញហើយនឹងមានលក្ខណៈឈឺចាប់នៅលើអញ្ចាញធ្មេញមូលហេតុដែលបណ្ដាលឲ្យមានជំងឺរលាកអញ្ចាញគឺមកពីមេរោគដែលតោងជាប់នៅជុំវិញកធ្មេញហើយនឹងការដុសសម្អាតធ្មេញមិនបានត្រឹមត្រូវហើយនឹងមកពីការដាក់ធ្មេញសពនិមិត្តឬក៏ធ្វើការប៉ះធ្មេញដោយមិនបានត្រឹមត្រូវហើយនឹងការជក់មរ័យជំងឺរលាកអញ្ចាញអាចឆ្លងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតតាមរយៈទឹកមាត់ដោយការប្រើប្រាស់ច្រាសដុសធ្មេញរួមគ្នាចំពោះការព្យាបាលជំងឺរលាកអញ្ចាញគឺជាវិធីដ៏សាមញ្ញមួយដែលយើងត្រូវធ្វើការដុសសម្អាតធ្មេញឲ្យបានទៀងទាត់រៀងរាល់ថ្ងៃមួយថ្ងៃពីរដងហើយនឹងធ្វើការកោសសម្អាតកំណកកំបោរដែលនៅតោងជុំវិញកធ្មេញនៅតាមរឹសធ្មេញដែលយើងហៅថា root cleaning ហើយនឹងធ្វើការខ្ពុលសម្អាតដោយទឹកខ្ពុលមាត់ហៅថា chloride sodium ក្នុងមួយថ្ងៃពីរដងហើយនឹងធ្វើការកោសសម្អាតនៅការប៉ះធ្មេញនិងការដាក់ធ្មេញសពនិមិត្តដែលមិនបានត្រឹមត្រូវគឺយើងត្រូវធ្វើឲ្យស្អាតទៅតាមបច្ចេកទេសឡើងវិញហើយនឹងទៅធ្វើការជួបដិនធីសរៀងរាល់ពីរដងក្នុងមួយឆ្នាំជំងឺរលាកអញ្ចាញបណ្ដាលឲ្យកូនក្មេងក្តៅខ្លួនហើយនឹងពងបែកក្នុងមាត់ពិបាកក្នុងការបរិភោគអាហារជាចុងក្រោយនេះនាងខ្ញុំសូមធ្វើការផ្ដាំផ្ញើទៅដល់ឪពុកម្ដាយរបស់ក្មេងដែលគាត់ត្រូវការជួយថែទាំពីឪពុកម្ដាយព្រោះគាត់មិនអាចធ្វើការដោះថ្មីដោយខ្លួនឯងបានទេអញ្ចឹងឪពុកម្ដាយនៅពេលដែលកូននៅទូចអាចយកកំប្រេសឬក៏បង់មករុំនៅដៃហើយជូតទៅលើថ្មីឲ្យគាត់និងជូតទៅលើអញ្ចាញដើម្បីជៀសវាងជំងឺរលាកអញ្ចាញដែលកើតទៅលើកូនរបស់លោកអ្នកគឺពិបាកណាស់គឺបណ្ដាលឲ្យកូនក្តៅខ្លួនបង្កដល់ឲ្យកូនពងបែកមាត់ពិបាកក្នុងការញ៉ាំអាហារជួនកាលគាត់អាចមិនអាចទៅសាលាបានទៀតដោយសារការក្តៅខ្លួននិងការឈឺរបស់គាត់